្មីទៀតហើយស្ងាត់ស្ងាត់មេធុំ Facebook ប្រកាសបញ្ចេញមុខងារ AI ថ្មីកែរូបបានលឿនរហ័សមិនចាំបាច់ប្រើ App ជំនួយដែលតនគេ Meta បញ្ចេញហើយនៅមុខងារថ្មីនៅលើគ្រប់កម្មវិធីរបស់ខ្លួនសម្រាប់ដាក់ឲ្យប្រើប្រាស់ដែលមុខងារថ្មីនេះកំពុងទទួលបានការចាប់អារម្មណ៍ជាពិសេសសម្រាប់អ្នកដែលចូលចិត្តកែរូបផងដែរមុខងារថ្មីដែល Meta បញ្ចេញនោះគឺមានឈ្មោះថា Imagine Me ជា AI Edit Photography ដែលអាចកែរូបបានភ្លាមភ្លាមនៅលើ Facebook ពេលកំពុងធ្វើការបង្ហោះដែលមិនចាំបាច់ប្រើ App ផ្សេងសម្រាប់ជំនួយនាំឲ្យខាត់ពេលនោះទេមុខងារ AI ថ្មីនេះក៏មានភាពងាយស្រួលដែលលោកអ្នកគ្រាន់តែសរសេរនៅអ្វីដែលលោកអ្នកចង់បានមុខងារ AI ថ្មីនឹងធ្វើប្រតិបត្តិការបំលែងរូបភាពតាមតម្រូវការរបស់លោកអ្នកភ្លាមៗជាក់ស្ដែងដូចរូប Profile Meta ដែលទៅតែបង្ហោះនេះគឺក្នុងន័យបង្អួតមុខងារ AI ថ្មីថាបើសិនជាលោកអ្នកចង់បានខ្សែកោច្រវាក់5ខ្សែដូចជាគាត់ក៏អាចប្រើមុខងារ AI ថ្មីលើ Meta នេះបានគួរបញ្ជាក់ផងដែរថាមុខងារថ្មីនេះគឺអាចប្រើប្រាស់បាននឹងភ្ជាប់ទៅកម្មវិធីទាំងអស់របស់ Meta ទាំង Facebook Instagram Messenger និង WhatsApp និងនៅក្នុង Feed Post Story Comment និង Message ផងដែរនឹងត្រូវបានដាក់ឲ្យដំណើរការនៅសប្តាហ៍នេះជាភាសាអង់គ្លេសជាមួយភាសាផ្សេងៗទៀតដែលត្រូវ Update នៅពេលក្រោយយ៉ាងណាមិញមុខងារថ្មីនេះក៏បានដាក់ឲ្យប្រើប្រាស់ហើយនៅតាមបណ្ដាប្រទេសមួយចំនួនសរុបជា20ដែលក្នុងនោះមានអូស្ត្រាលីនិងកាណាដាជាដើមដែលនឹងសង្ឃឹមថានឹងមកដល់ខ្មែរនាពេលឆាប់ៗនេះចាប់ក្រហមនឹងចែកព្រីសិភៅជិត 2,000 ក្បាលនៅកណ្ដាលក្រុងភ្នំពេញសូមកុំឲ្យខកខានពីបុរសិភៅអាជីវកម្មតែមួយគត់នៅក្រុងភ្នំពេញដែលរៀបចំឡើងរយៈពេល2ថ្ងៃគឺថ្ងៃទី10 11ខែសីហាឆ្នាំ2024ព្រឹត្តិការណ៍ដែលប្រមូលផ្ដុំនៅស្នាដៃនិពន្ធល្បីៗក្នុងស្រុកនិងក្រៅស្រុកគំនិតរកស៊ីមកពីច្រើនស្ថាប័នផ្សេងៗទៀតជាង50គ្រឹះស្ថានបោះពុំផ្សាយស្តង់សិភៅអាជីវកម្មស្តង់បច្ចេកវិទ្យាស្តង់អេសសេរីស្តង់អាហារជិត50ស្តង់នឹងជួបជុំគ្នាតាំងបង្ហាញនឹងលក់ផលិតផលនៅក្នុងតម្លៃពិសេសហើយចែកជូនផលិតផល free ជាច្រើនទៀតចូលរួមដោយសេរី2ថ្ងៃពេញនៅថ្ងៃទី10 11ខែសីហាឆ្នាំ2024នៅផ្សារទំនើបជីបម៉ុង271មេហ្គាម៉លទំនាក់ទំនងទិញស្តង់លក់សិភៅតាមលេខទូរស័ព្ទ